តារាងដែលយើងបញ្ចូលមានទិន្នន័យខែណាខ្លះបើយើងអត់ចាំតែបើយើងចាំមិនបាច់មកមើលក៏បានដែរចូល direct ទៅអញ្ចឹងណាអញ្ចឹងចាំបន្តិចអ៊ីនធឺណិតយឺតណាល្អអ៊ីនធឺណិតហើយកំពុងថតនេះឥឡូវឧទាហរណ៍ណាយើងមើលទិន្នន័យនេះនៅកំពង់ចាមនេះស្លាផ្សៃថ្ងៃ21ខែ10អញ្ចឹងណាសាលាវិស័យថ្ងៃ21ខែ10អញ្ចឹងយើងចូលទៅ data entry បាទសាលាវិស័យគឺមានន័យថានៅកំពង់ធំប្រាសាទបល្ល័ង្កសាលាវិស័យហើយសាលាវិស័យទៀតអញ្ចឹងថ្ងៃ21ខែ10ទៅបញ្ចូលម្សិលមិញអញ្ចឹងអូថ្ងៃអាទិត្យមុនណាមានអត់នេះមានទេឃើញអត់អញ្ចឹងនៅពេលដែលយើងចូលមកអញ្ចឹងមកយើងចង់កែយើងគិតថាតួលេខណាដែលខុសយើងចូលទៅលុបកែធម្មតាអញ្ចឹងទៅកែតែប៉ុណ្្នឹងចប់ហើយអញ្ចឹង ទៅចេញ Q ទៅវា save auto វិញ។ បាទហ្នឹងហើយពេលហ្នឹង dashboard ហ្នឹងវានឹង automatic បូកដកគុណចែកឲ្យយើងឡើងវិញអញ្ចឹងណាហ្នឹងហើយអាហ្នឹងរបៀបកែគឺចូលទៅតែប៉ុណ្្នឹងឯងហើយកែទៅឬក៏យើងគិតថាឈ្មោះកម្រងឬក៏លទ្ធផលនេះយើងអត់បានពេញនេះដូចនេះ blank អត់ដឹងថាលទ្ធផលចេញបានជាអីអត់មានអញ្ចឹងកន្លែងហ្នឹងត្រូវពេញមក ចាហ្នឹងបើសិនយើងចង់លុបយើង clear ចោលដូចគ្នា ហ្នឹងហើយលុបចោលដូចគ្នាកែថែមដូចគ្នាអញ្ចឹងណាបាទព្រោះអីការមុនការយើងផ្សាកលបងបញ្ចូលលើកមុនខ្ញុំឃើញដាក់ចំហទិន្នន័យ blank ហ្នឹងចោលច្រើនអត់មានអញ្ចឹងត្រូវតែបញ្ចូលហ្នឹងបានត្រូវបាទបើអត់ដាក់ទេទិន្នន័យហ្នឹងវាលោត blank បាទអញ្ចឹងកែទៅហើយប៉ុណ្ណឹងទៅបានហើយអញ្ចឹងពេលយើងកែហើយមកមើល dashboard វិញទៅវានឹងលោតមកវិញហើយវានឹងដកទូទាត់ឲ្យយើងតាមហ្នឹងណាបាទអាហ្នឹងរបៀបកែទិន្នន័យហ្នឹងហើយអញ្ចឹង